ីដែលយើងមិនកាប់បឋមធំពីកុងហ្វូឡុងចាសម្រាប់កុងហ្វូឡុងឥឡូវគឺគេត្រូវការជ្រើសបុគ្គលិកផ្នែកកាន់ stock ទីច្រើនអ្នកផងដែរចឹងសម្រាប់អ្នកដែលគាត់ចង់ធ្វើការមួយកុងហ្វូឡុងអីអាចតាក់ទងទៅលេខទូរស័ព្ទរបស់គេទៅ0677775និងអរគុណតែការផ្សាយទៅដល់កូហ្វ្រង់បេបេដែលជាជំរឿនដ៏ល្អបំផុតនិងឆ្លាតវៃសម្រាប់គេអាឋានរបស់លោកអ្នកតាក់ទងទៅហ្វ្រង់បេបេ012អាចាអឺថ្មីមែនចាអរគុណតកាន់វិសាទៅដល់កូនហ្វ្រង់បេបេដែលជាជំរឿនដ៏ល្អបំផុតសម្រាប់កូនរបស់លោកអ្នកតេតង់ទៅ0128097721និងអរគុណតកាន់ស្តមដែលជាជំរឿនដ៏ល្អបំផុតនិងឆ្លាតវៃសម្រាប់កែឋានរបស់លោកអ្នកតេតង់ទៅ0928283និងអរគុណតកាន់អ្នកសកលឧបត្ថម្ភរបស់យើងអរគុណតកាន់មន្ទីរពេទ្យចរិយភ្នំពេញសម្រាប់អ្នកដែលគាត់ចង់ទៅពិនិត្យព្យាបាលជំងឺអេផ្សេងៗគឺកំភ្លេចនៅឃើញទៅដល់មន្ទីរពេទ្យចរិយភ្នំពេញដែលគេមានដៃគូសហការគ្នាជាមួយនឹងខាងមន្ទីរពេទ្យចរិយនៅខាងប្រទេសវៀតណាមផងដែរចាសម្រាប់អ្នកដែលគាត់ចង់ទៅពិនិត្យសុខភាពអីគ្រប់ប្រភេទទាំងអស់ជាពិសេសគឺចរិយគេមានសេវាសង្គ្រោះបន្ទាន់24ម៉ោងលើ24ម៉ោងតែម្ដងទីតាំងគឺនៅតាមបណ្ដាផ្លូវជាតិ1នៅខាងខណ្ឌច្បារអំពៅហើយសម្រាប់លេខទូរស័ព្ទតក្កង0718567 និងអរគុណទៅកាន់មន្ទីរអរគុណទៅកាន់ Medphone ចាសសម្រាប់អ្នកដែលគាត់ដែលជាអតិថិជនរបស់ Medphone ឥឡូវគឺកាន់តែងាយស្រួលដែលលោកអ្នកគ្រាន់តែធ្វើការទិញ SIM Medphone ថ្មីហើយធ្វើការបញ្ចុះលុយចាប់ពី1ដុល្លារឡើងទៅលោកអ្នកនឹងមានឱកាសឈ្នះរង្វាន់យ៉ាងច្រើនស្ទុះស្ទាប់ពី Medphone ផងដែរចាសតេតងសូមបងមានបន្ថែមពី Medphone 1777 Medphone កាន់តែចិត្តស្ទិននិងអរគុណទៅកាន់មកជាឡែចាសសម្រាប់អ្នកដែលគាត់មានបញ្ហាមកថ្មីហើយចង់បានថ្នាំដល់ថ្មីដែលមានគុណភាពខ្ពស់គឺ complex នឹកឃើញទៅដល់មកជាឡែតេតងទៅលេខទូរស័ព្ទរបស់មកជាឡែ0128166671ចាសអរគុណអូខេមកសូមមាន comment ចានណាបើអានអត់អស់យើងយកឈ្មោះគេតាមម្យ៉ាងមកចាឥឡូវសូមទៅមិនពីខាងប្រិមិត្តរបស់យើងមួយសិនពីខាងបងឈ្មោះថាសុភីហត់ជួសលោកគ្រូណាស់និយាយយ៉ាងម៉េចក៏គេមិនយល់ដែរព្រោះគេផ្កាប់មុខណាស់ចាហើយនឹងពីខាងបងប្រិមិត្តរបស់យើងបន្តទៀតហ្នឹងគឺអ៊ំឈ្មោះថាសវដីម៉ៅក៏ថាខ្ញុំឯកភាពតាមយោបល់របស់លោកគ្រូខ្ញុំបានស្ដាប់សម្ដីអាមសៀតសំរងស៊ីយូរហើយសើចតែម្នាក់ឯងអំពីសម្ដីអត់ន័យរបស់ចុចចុចអរគុណពូម៉ាក់ណែពូចៃអត់ get អត់ get វាភាសាអង់គ្លេសចា You don't get it មានន័យថាមិនមានដឹងដែរបណ្ដាឲ្យអត់ get ហ្នឹងហើយ GET អត់ get មានន័យអត់ជ្រាបចាអត់ជ្រាបមែនតើណាពូម៉ាក់អត់ជ្រាបគឺអត់ដឹងថាអាចំណោះគូក្បាលរបស់សំរងស៊ីប៉ប៉ុណ្្នឹងបងប្អូនទៅស្ដាប់ឃ្លីបនឹងមើលទៅមិនមានអារម្មណ៍ថាវាគួរឲ្យអស់សំណើចដូចតែយើងមើលធ្លុកអញ្ចឹងអ่ะមកទៀតមកលឿនចាអង្គមិនប្រមិត្តបងយើងអូនជីវិតអ្នកសិក្សាបានគេប្រឆាំងព្រោះទី1យួនយកដីទី2ខ្មែររៀនចប់មិនសូវមានការងារធ្វើអូខេអូខេតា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 ចាហ្នឹងឯងសូមមួយទៀតពីខាងបងនេះឈ្មោះរទ្ធីហើយនិយាយថាអាចឆ្កែអញប្រាប់ហើយអញប្រាប់អត់ជឿទី1បែរបើក្រុមហ៊ុនណាចង់រកស៊ីមានបែរដាក់ឈ្មោះ23ដុល្លារឃើញ23ដុល្លារឡាបងបងមួយស្រុកខ្មែរចារៀនសាលាប្រែណារៀន23ដុល្លារប្រែអឺថ្លៃដូចអ្នកណាគេចង់បើក្រុមហ៊ុនដាក់ឈ្មោះក្រុមហ៊ុនអាច limited អាចអូល្បីមកអាចអូយអូយតែមានលៀនលៀនណាស់ដើម្បីឃោសនាណាគេដាក់ឲ្យលោកគ្រូអាច limited នេះអាច limited អាច operation អូចាំមិនបើស្អីដល់មិនអាចតតទៀតតទៀតអី limited តទៀតតទៀតអពីបងអាណូអាតូមិនយកពីអង្គមិនច្រើនណាស់ចាអពីបងអាតូណាតូខ្ញុំសូមសួរមួយអេវិសថាឲ្យធ្វើចាអាយខ្ញុំហាច់ដូចពូវាលោកគ្រូមកលើកទៅដោះកញ្ចឹងកធ្វើឲ្យអាវកលហុងអឺចាអណាតូណាតូចាខ្ញុំសូមសួរមួយ ABC តាថ្ងៃទី9ទីពូវាអត់ទេមកចាខ្ញុំសួរមួយម្ដងទៀតឈ្មោះអីគេចាពីបងអីតូណាតូចាតូណាតូមុនទៅថាអាតូឥឡូវចេញអីចាខ្ញុំសូមសួរមួយ ABC តាថ្ងៃទី9ខែ11ថ្ងៃឆ្នាំ2019នឹងគិតថាសំរងស៊ីអាចឈានចូលមកប្រទេសខ្មែរអត់សូមជួយអានខមមិនផងអូច្រឡំគាត់វាអត់រៀនមកទេចាមនុស្សអាត្មានិយមដូចសំរងគឺគាត់មិនមែនអាត្មានិយមបើចៃប្រាប់ថាចាអន់ចិត្តមែនតើណាចាវាគូមានកណ្ដាប់ប្រឆាំងវាទោះឲ្យវាសំរម្យជាមួយនឹងអាភាពរួមរបស់សង្គមខ្មែរយើងផងណាព្រោះស្អាមានមេកណ្ដាប់ប្រឆាំងដែលល្បីដែលបកកែតលៀបពណ៌តែយ៉ាងលើអស់ពណ៌ឯងបកកែលៀបពណ៌តែយ៉ាងឲ្យធ្វើឲ្យល្បីពិភពលោកបានណាវាអូយបើដឹងធ្វើបែបហ្នឹងមិនអស់ពេលខោតភេលគឺស្ដាយមែនតើពេលជាង10នាទីដែលមើលឃ្លីបរបស់សំរងស៊ីទៅស្ដាយពេលវេលារបស់ចៃមែនតើចាច
ចានឹងសុំមួយទៀតពីខាងប្រិមិត្តរបស់យើងបងឈ្មោះថាសាម៉ុនក៏ថាតែគាត់រៀងក្មេងដែរក៏ថាពួកម៉ាក់ឯងនិយាយត្រូវអូគាត់ពួកម៉ាក់មានមួយចាចាចាធ្វើយ៉ាហូយ៉ាហូអាស្គរចាហើយមានអាតាមួយហ្នឹងណាគាត់មកភ្លុកភ្លុកប៉ັບវាថាវាធ្វើឆ្ងាញ់បោះវាហ៎ជួយមរាយ៉ាអ៊ីនខ្លាំងហ្មងណាយ៉ាអ៊ីនខ្លាំងអានេះបានឆ្លាញ់គ្នាប៉ិតប្រកបចាអុយយល់ទេវាមិនមែន wording ទេវាមិនមែនយើងទៅអាយុនអាសៀមអីវាមិនមែនទេប៉ុន្តែអ្វីខ្លឹមនៅក្នុងនោះគឺជាអ្វីចាចាយល់ទេយល់គឺដូចចាំមកគាត់បានណាចាគាត់គាត់រៀងសសហើយខ្ពស់អឺមិនមែនមនុស្សធម្មតាទេណាហើយពីកឡោមទៅស្អាតចុយមកអាហ្នឹងពួកគាត់ខ្ពស់សហ្នឹងហ្នឹងចាទោះបីចាស់ហើយចាស់ប្រហែលចាស់អេហ្នឹងចាអឺប្រាប់គាត់ប្រាប់វាធ្វើឆ្ងាញ់បោះវាចាហើយអ្នកខ្លះដែលអត់ញ៉ាំយ៉ាហួយមកភ្លក់ក្អួតណាចាគេប្រាប់គេអត់ចេះញ៉ាំលូត្រាយ៉ាហួនឹងវាដាក់ស្គរបានអត់អីតែយ៉ាហួរបស់ចាអេនឹងគឺយ៉ាហួសុខភាពវាសំខាន់ណាស់ណាហ្នឹងអូយអ្នកស្រកឡូឲ្យញ៉ាំយូកឺតនឹងល្អខ្លាំងមែនតើណាតែយើងជួយចិត្តដាក់ផ្អែមហើយយើងយកទឹកដោះគោខាំបឺតយកមកធ្វើមិនមែនទឹកដោះគោប្រអប់អីណាចាអ្នកដែលអត់ធ្លាប់ញ៉ាំកុំមកភ្លក់អ្នកដែលដឹងថាយ៉ាហួវាមានផលប្រយោជន៍យ៉ាងម៉េចភ្លក់ឲ្យបានដឹងថាវាឆ្ងាញ់តែអត់ដាក់ស្គររបស់យើងមានលេខតាសយអត់ដាក់ស្គរឲ្យដូចជានៅមុខម៉ាត់វិទ្យុ ABC មានហ្នឹងទឹកស្រ័យអត់ដាក់ស្គរបោះតទៀតហ្នឹងឯងសុំខ្ញុំនេះអឺពូហែងនេះអត់មានទោះបាននិយាយអីតិចហ្មងយកតាមបាននិយាយដែរហ្នឹងហ្នឹងហើយហែងនិយាយមួយថ្ងៃហែងអីបាននិយាយមួយថ្ងៃដែរហ្នឹងគ្រូគាត់និយាយរហូតហើយអត់ដាច់អត់បងធ្វើអីមើលឃ្លីបសារថ្មីទៅមកមើលឃ្លីបសារថ្មីទៅអាយសុំខមមិនពីបងសមុទ្រកាកាគ្មានអ្នកណាធ្វើត្រូវទាំងអស់ទេប៉ុន្តែអ្នកធ្វើតែតែខុសតែអ្នកអត់ធ្វើចេះតែបើកភ្នែកបើកមាត់ចេះតែនិយាយគេហៅអីគេអាចេះតែថាអ្នកបន្ថាថាអ្នកបន្ធើធ្វើអ្នកបន្តែបន្តែដូចគ្នាទេអ្នកអាថានឹងវាស្រួលទេត្រូវទេចាថាស្រួលថាឲ្យទៅចាយកឃើញអាទ្រឹស្ដីហ្នឹងក៏គិតតែពីធ្វើចាធ្វើចោះធ្វើឡើងអាយុ70យើងកូនងាយតាអញញ៉ាំថាអញហួសចិត្តបងអញថាកុំរកអត់ទេសុំតាមួយទេសុំតាកូនមួយទេចាមិនបាច់ទទួលខុសត្រូវអីខ្ញុំចាំកូនណាអីបើលោកគ្រូកងកាត់រកគេមិនចង់បានចេះស្អីកាត់របី4សាក់ក្នុងដោយសារអាទ្រឹស្ដីដឹងខ្ញុំចេះតែថាឲ្យធ្វើអញធ្វើធ្វើចោះធ្វើឡើងអាយុ70ជាងមានកូនង៉ែតហួសចិត្តហ្មងតែជាម្ចាស់អានឹងគឺបញ្ហារបស់តើខ្លួនមកដូចនេះកូនសុំខមមិនបន្តទៅខាងវងឆ្លើយថាចន្ទ្រានេះតែអូឯងងាប់អាមិនដឹងអូឈួតឲ្យគ្រប់សើចមករដកអូឯងច្រើនគ្មានមកឬអូវាគាត់វាសើចមកយីលោកអញ្ចឹងហងងាយមានតែបំណុលទេនេះវងចន្ទ្រានេះគាត់ថាកំទាន់ជឿពាក្យគេនិយាយតែត្រូវចេះរៀនវិភាគវិញ្ញាណដល់ខ្លួនឯងទៅមិនចាញ់បោកគេហ្នឹងហើយមើលគ្រប់ជ្រុងណាពូម៉ាអើយមើលគ្រប់ជ្រុងដើម្បីឲ្យយើងឆ្លាតចាចាហើយសុំតែមួយទៀតសុំបងសុអានមួយទៀតគាត់ថាចេះហើយមិនបាននិយាយតែអាចរហូតទៅទៅមកទៅពីបងអាប់បងនឹងវាជេរយ៉ាអាយ៉ាយូរថ្ងៃហ្នឹងហ្នឹងហើយលេងចិត្តមកខែសិតជេរអាបៀតអាបៀតអាចមានល្បីចាទើបប្រាប់ថាបើចាអត់ដាក់$23ដុល្លារក្រុមហ៊ុនអាអាចគួរ operation ចុះលោកគ្រូកម្រងមកបើបាក្រុមហ៊ុនអីគេប្រចាំឡើងឥឡូវអាចបើអាចយកទេចាដូចនេះមកចាអ្នកសុំមួយទៀតពីខាងប្រិមិត្តរបស់យើងបងឈ្មោះថាម្នាក់ឯងមិនស្លាប់ទេគាត់ថាយូនទិញដីខ្មែរបានមកពីខ្មែរចង់បានលុយយូនពេកបានយូនគេទិញតាមជាដែរមានតែជាដែរមានបាទហ្នឹងឯងពីខាងបងជីវិតអ្នកសិក្សាការងារសុទ្ធតែប្រើខ្សែនៅខ្មែរហើយរបស់ញ៉ាំមិនសូវស្អាតជីវិតរស់មិនសូវបានទេការងាររបស់ញ៉ាំវាមិនសូវស្អាតហ្នឹងគឺវាមែនណាពួកយើងត្រូវតែបាត់រូបខ្លួនឯងអត់បានទេណាហួយអារឿងអីគេមិញដែរការប្រើខ្សែអីនេះដំបងថាគាត់ថាចេះនៅខ្មែរយើងការងារសុទ្ធតែប្រើខ្សែការងារប្រើខ្សែហ្នឹងបើអស់លោកចង់ទៅអង្គុយនៅជួរអាជួរដែលបើកជាមជ្ឈិមបរិវត្តណាអានឹងគេប្រើខ្សែហើយតែបើបងប្អូនជាមនុស្សល្អចង់ធ្វើការងារមិនបាច់ទៅរកខ្សែណានេះស្រុកខ្មែរយើងធ្វើអីក៏បានលុយដែរណាបើបងចង់ទៅបើកជាមជ្ឈិមបរិវត្តក៏ប្រើខ្សែទៅមកចាចាលោកគ្រូពីការចូលរួមពីបងប្រុសម្នាក់ដែលគាត់ឈ្មោះ David ផ្ទាល់តែម្ដងនៃការវត្តឡប់របស់លោកសំនេស៊ីគឺគាត់បាននិយាយថាឆាកជីវិតរបស់នយោបាយរបស់លោកសំនេស៊ីគឺជាស្ថាបនិកនៃគណៈបសុគ្រោះជាតិដែលកំពុងតែនីតិខ្លួននោះគឺគាត់ចោលគឺដោយសារតែគាត់ខ្វះការប្រាជ្ញាចិត្តគឺធ្វើការសម្រេចចិត្តភ្លាមភ្លាមបែបអត្តនោម័តសំខាន់ជាងនេះទៅទៀតគឺខ្វះទស្សនវិស័យបែបយុទ្ធសាស្ត្រហ្នឹងហើយគឺវាសាវិជាការប្រិមិត្តបើថាសុខសាពុមាចាអេឬមួយចាអេក៏ដោយប្រកបបិបាស្រាប់ចាអេចង់ប្រាប់ថាចាធ្វើប៉ុណ្ណឹង
មកធ្វើគណៈមេគណៈប្រជាប្រឆាំងស្រុកខ្មែរចាពេលនេះធ្វើមែនណាវាអត់សូវអាគូប្រយុទ្ធណាវាត្រូវតែស៊ីសងគ្នាផងវាស្រឹងតងួនស្មើគ្នាឬមួយអន់ជាងគ្នាបន្តិចតួចចាណាវិញដល់របៀបយើងដឹងពីសាច់កណាត់របស់ណាបាទអញ្ចឹងបើប៉ុណ្ណឹងវាខ្មាស់គេណាដូចប្រាប់ថាដូចប្រាប់ថាបានធ្វើខឹមវាសនានៅគ្រាន់បើជាងណាចាអានេះនិយាយមែនតើណាចូលមានប្រាប់យល់ហើយយល់ហើយអត់ដឹងនិយាយអធិប្បាយមិនអោយកាលណាដូចប្តីប្រពន្ធរៀបការបើអាប្តីវាឆ្លាតទៅរៀបការបុយប្រពន្ធស្អាតតែវាភ្លឺភ្លឺភ្លឺចាអានោះគ្នាអត់បានយឺទេអត់បានយូរទេព្រោះវាធុញប្រពន្ធអត់ទៅឲ្យតម្លៃទៀតឯងនិយាយពីរឿងយោបាយឯងនិយាយពីរឿងរោនិយាយពីរឿងអីណាពិភពលោកចក្រវាលណាវានិយាយអំពីអ្នកតួនេះវាតម្លើងប្រពន្ធគេអានេះវានិយាយបានតែរឿងហ្នឹងក្រៅរឿងវាអត់ចេះចាអាអញ្ចឹងយើងវាធុញនឹងនិយាយរឿងអីនេះភ្លេចបាត់ហើយភ្លេចបាត់ចង់និយាយពីសាច់កណាត់រវាងមួយខាងមួយខាងទៀតសួរចោលឯងមិនឆ្លើយទេចាអញ្ចឹងចឹងឯងដល់ទៅនឹងមួយសំឡងស៊ីមកដល់ទីគាត់ចានេះសំខមមិនពីខាងប្រិមិត្តរបស់យើងពីខាងឈ្មោះថាលបងទឿនក៏ប្រាប់ថាយ៉ាងណាក៏លោកអាចារ្យអេមិនហ៊ាននិយាយការប៉ិតដែរដូចជារឿងទីហោមួយមកអឺចាអត់ប្រាប់ថងនិយាយរងថ្ងៃហ្មងអានឹងឯងគាត់គួរដឹងអាពូមកចាអញនិយាយរងថ្ងៃហ្មងអញនិយាយនៅសពគ្រប់យ៉ាងទាំងអស់ដែលអញមានសិននិយាយតែបើសិនណាជាអីដែលអញមិនហ៊ាននិយាយអញអត់ហ៊ាននិយាយទេចាអញអញមិនមែនភ្លឺដោយពួកឯងទេចាអញនិយាយអញរត់ចោលស្រុកហត់ចុយម្លាយហ៎ចាមិនអញហ៊ាននិយាយតែលើកទីហោមួយមើលខៃលូអានហ្នឹងដែលឯងលើកមកហ្នឹងអញហ៊ានអើហ្នឹងមកចានេះសុំមួយទៀតពីខាងប្រិមិត្តរបស់យើងពីខាងឈ្មោះថាហៅលៀងស្រុនអាចាអេអាពុកម៉ាក់និយាយត្រូវអញពេញចិត្តណាស់យកអរគុណអាពុកម៉ាក់ចាចាចាអីគេថាបងមែននេះគាត់ថាល្បិចរកលុយរបស់សំរងស៊ីទេចាបាទតាទៀតអាចាពីបងសារីណាសំរងស៊ីចូលស្រុកខ្មែរបើប្រើប៉ាសពតបារាំងហេតុនេះបារាំងសង្គ្រោះមកសង្គ្រោះខ្មែរមែនគាត់សួរចាអូចាគឺពេលដែលយើងទុកប្របាក់វេទនាហើយរត់បាត់ពួកឯងអត់មានសល់រត់បាត់ហើយដល់ពេលគេសុកសានត្រានហើយបោមកវិញអាគេមកជឿមនិតចោលម៉ាស៊ីនរបស់ហ្នឹងអញធ្វើអញ្ចឹងដែរអញដឹងណាដូច្នេះបានហើយចាបានហើយកុំវិញជីអ្នកស្រុកខ្មែរពេកគេដឹងអស់ហើយឥឡូវអាពួកអឺរ៉ុបវិញស្ងាត់ជ្រាបអត់មាននិយាយអីទាំងអស់ចាអាពួកអឺរ៉ុបស្ងាត់ជ្រាបហ្មងប្រហែលខែហ្នឹងចា4ខែទៀត EBA បើវាដល់ហើយណាប៉ុន្តែស្ងាត់ជ្រាបអូអាប៉ាត្រិកទូតអាមេរិកនៅស្រុកខ្មែរហ្នឹងចូលជួបជាមួយម្ដាយយើងរំដែរភាសាផ្កាជឿទៅចាអត់ដឹងទេតែដឹងថាភាសាផ្កាចាវប្បធម៌សន្តានាមកចាសូមខមមិនពីបងច័ន្ទសិហាហើយនយោបាយរបស់សំរងស៊ីនឹងរលាយនៅថ្ងៃទី9ខែវិច្ឆិកានេះហើយនឹងមួយទៀតពីបងប្លែកជាងសំរងស៊ីជ្រឿងពីរោះតែឲ្យបាត់ចម្រៀងគ្មានន័យអត់ទេអត់ប្រោះផងអត់ប្រោះផងវាមានតែវាគាត់ថាអស់សំណើចវាអស់សំណើចវាដូចថុកកំ plaign តែប៉ុណ្្នឹងឯងអូខេសូមមួយទៀតប្រិមិត្តរបស់យើងគាត់ខមមិនពីខាងបងឈ្មោះថាឌីណាសុនចាក៏ប្រាប់ថាពីអូស្ត្រាលីសុស្ដីកំពុងស្ដាប់ខ្មួយអារម្មណ៍ល្អដើម្បីសុខភាពចិត្តមែនហឺបើក៏លោក ABC បានស្អាតស្អាតគួរស្ដីចាតើគាត់ត្រូវការទិញផលិតផល23 24 25ឬក៏តែតែតែលេខ0ដល់ល្អនឹងឆ្លាតវៃសម្រាប់កែម្សៅទឹកដោះគោ From Baby ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809លេខសរនឹងជួយបន្តពីមាសនោះគឺលេខ Secret 0ស្តមជាជំរដល់ល្អនិងឆ្លាតវៃសម្រាប់ការហានរបស់លោកអ្នកកងហ្វូឡុងបរិខាទ្រស័ព្ទដៃឈានមកគេនៅកម្ពុជាម្សៅទឹកដោះគោ From Baby ជាជំរដល់ល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012ត្រីបំផុតលឹង